អោសាធុងជនទាំងប្រស្រីក៏បីត្រង់ត្រាប់ស្ដាប់ទាំងស្នាបើបានស្ដាប់ហើយកាត់បញ្ញារឹងរិតជ្រះថ្លាភ្លឺក្នុងចិត្តចូលអ្នកសងរួមកុំនេះយាយកុំធ្វើរាយមាយធ្លាយកុំណិតពិបាកត្រជាកអ្នកនៅចិត្តស្ដាប់ធម៌មិនពិតកើតសើមកបារយពុនចុកដៃចើងគូយើងថយទៅដំរងក្នងកុំនេះឆ្លងអ្នកផងនឿយណាយអន្តរាយធទៅកើតខាងមុខមនុស្សក៏ថ្លង់ភ្នែកខ្វាក់ខ្វិនខ្វង់ល្ងិតល្ងងខ្លៅគូយើងកោតខ្លាចតរិកុំអើយមងសើដល់អ្នកស្ដាប់ស្ដាយអើយ
នស្ដាយជាតិកំណើតមិនគូមកកើតមានអើយស្លាប់ស្មានថារុងយូបែជាឆាប់កើតមិនប្រញាប់ស្ដាប់ធរទេស្នាបើមិនស្និទ្ធនឹងចិត្តស្ម័ងក្នុងព្រះធក្រអើយសែនក្រក្រជាអង្គចាក្រនឹងបានស្ដាប់ធតេស្នាកើតមកនិងណាសែនមហាក្រព្រមមេចាក់លោកាធៀងបតីសហម្បតីកតញ្ជលីអន្ធិវរងអាយាចថាសន្តីធៈសត្តាបាងរាជៈខជាតតកាតេសេតធម្មំអនុកម្មបេម៉ងបច្ចាំងសទ្ធំមិញភេរឹងវិនិច្ឆ័យចង្កាយយ៉ាងសត្វតាញ់ចាប់ពាន់ធាងអាប់ភិធំមកចាប់ម៉ងអាកោដាក់យន់តចាំតសាច់ចាំតនដាំង
ปับปทานิเยปังอริสายังมัจเชបតអរតនីបែបបាលីព្រមមេចាងលោកាធីងបតីសហម្បតីកតញ្ជលីអន្ធិងវរងអាយាចថងសន្តិធាងសត្តាបងរាជខជាតិតកាតេសេតធម្មង អនុកម្ម បេមង បច្ចិង សទ្ធម្មង ភេរឹង វិនិច្ឆ័យចង្កាយយ៉ាងសត្វសន្តញ្ញចាប់ចន់ធាងអភិធម្មមកចាប់ម៉ងអាកោដាក់យន្តយ៉ាងតសាច់ចាំតនដាំងបបំពធានីយេបមរិសាយ៉ាងម៉ាច់ឆេសង្ហមបតីព្រំជាអីសូលកាចូលគល់ព្រះសាស្តាលើខាត់ថាសេរោរៀបហើយពល
ពាងទួលថាសំកាំងរណាស្ដេចត្រង់ជ្រាបត្បិតមិនសាត់អន្តនទីបតុបពលភីបបាបក្រៃក្រាំងតុនតឹងព្រះធោថ្លៃជានិងសៃបច្ច័យច្បាស់អីលើត្រង់បានត្រាំត្រេកអរណាស់ពុំកន់តើយសັດខ្លាំងក្រាស់ដោយកម្មមិនយល់តាត្រៃលាំងឡើយអីលើយល់ខ្លាំងហើយដោយអំណាចព្រះមានបុណ្យបើបានស្ដាប់ទេសនាបញ្ញាខ្លាំងខ្លាំងលឹងមុនសូមព្រះដ៏មានបុណ្យត្រង់នេះមុនត្រាងទេសនាប្រសັດបំបាត់សោកទាំងរាងរោគរូបតណ្ហាងងឹតប្រែជ្រះថ្លាកើតបញ្ញាភិញយោយល់ត្រៃលោកកោកត្រៃលាក់សង្សារចាំងវើមិនដល់អង្គវិជាជារឹងគល់ជាបច្ច័យនៃសង្ខានាំសัตว์ឲ្យសោកសៅលេចលិញលងនៅ
្នុងសង្សារបច្ចមីមហន្តការតនរំហុំជុំជាប់នៅហេតុនេះសូមព្រះអង្គប្រស្រោចស្រង់ដាក់សំពៅចំឡងសត្វឆ្ពង់ទៅកាន់ត្រើយត្រាណឹបពៀននាយដូចកលប្រទីបធំសាយត្រសុំភ្លឺប្រងព្រាយបំភ្លឺសត្វទាំងឡាយឲ្យសប្បាយខានភីរំព្រះសន្ធំជាស្គជ័យព្រះវិន័យជារៀងធំព្រះសូត្រជាខ្សែរុំព្រះអភិធម្មជាស្បែកដាំអរិយសច្ចជាអន់លូងសំរាប់ទួងអោយលឺច្បាស់សត្វលោកងើកងុយណាស់ឮស្គរដាស់ក្រោកឡើងបានបរិស័ទបួនចុំពុកដោចផ្កាឈូកក្នុងជលឋានខ្លាំងផងចាំសោឆានរាំងនឹងរីកដោយរាំងស្មីព្រះធជាសសែងរៀងឡើងចែងចាំងរៀងសីបំភ្លឺលោកទាំងបីឲ្យយល់ផ្លូវ
ឋានសុខខាសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាបតអរតនាលោកគ្រូធម្មចារ្យសំដែងព្រះធម៌ទេសនាថ្ងៃនេះល្អពីសត្វមានបណ្ឌិតមកទេសនាអង្គធម្មចារីប្រាជ្ញាស្រួចដូចមជុលគេឈ្មោះខ្ពង់លបាញ់លបីជន់ប្រស្រីប៉ាត់មិនជាស្គាល់ថោជ្រៅតែងពុនយល់មិនមិនអោយឆ្ងល់ខ្វល់ខាងក្រោយហេតុនេះចូលរៀបចំនាងខ្ញុំប្រុងពេលនេះហើយបនដែតហើយបនដោយនោមថ្លង់ថ្លោយអោយរំខានដំឡៃនៃព្រះធម៌ថ្លៃបវលុំពុំបានមើលមកស្មានពេលតែច្រានរុញទៅមុខហេតុនេះចូលរុញរាន់កត់ឲ្យតាន់មុនស្មាញស្មុកភីរាំងត្រូវតែទុកបើចង់សុខស្ដាប់ធោសិនប
បតសរសើរព្រះធម៌ទេសនាសាធុងសាធុងព្រះអង្គរណាព្រះធម៌ទេសនាអង្ចាក្រៃបានស្ដាប់បានយល់រូបធម៌ថ្លៃយកមកកែខៃឆ្នៃជីវិតព្រះធម៌ពីរុងព្រះប្រាប់ច្បាស់ព្រះធម៌ភ្លឺណាស់ឈ្នះងងឹតកំចាត់អង្គវិជាមេរូបមរិតអបមរុងជីវិតពិតត្រឹមត្រូវរួមមានព្រះធម៌កំដរចិត្តរងដោយសច្ចរិតអត់ល្ងងខ្លៅរងស្គាល់ធម៌មែនសច្ចៈជ្រៅយល់ដឹងត្រាំត្រូវលែងញាប់ញោជីវិតមិនលកៃខ្លៃមានទុកលោភៈលុយលុកមុខលោកធមានទុកសំកកសុកត្រេកអបានស្ដាប់ព្រះធក៏យល់ត្រូវរៀនរួងហាត់ស្លាប់ស្ដាប់ព្រះធអបរំចិត្តល្អផុតមកសើព្រះធត្រជា
អត់មានក្តៅប្រាប់ផ្លូវបរិសុទ្ធផុតស្រែក្លៀនសរសាំងមាធិវិញបាំងសណាជាត្រៃសកខាព្រះធម្មយានចំឡងសត្វលោកចាំស្រែក្លៀនឈ្មោះព្រះណពីនខ្សែមខ្សាតបាត់មិនព្រះធម៌បរិសុទ្ធ